の虜になってしまえばきっとこの夏は注意するのもともう元になったって忘れないで。悟空ស្អីគេអ៊ីគេរគុជិះម៉ូតូទៅស៊ីប៉ាតេឬក៏យ៉ាងម៉េចទេនេះលោកគ្រូស្រាប់មិនបានទេឯងយល់ដែរអត់លោកគ្រូខ្ញុំក៏ដឹងថាមិនដែរកាយវាសនាលើចេះច្រៀងអង់គ្លេសផងប៉ាជេអ្ហាឯងរៀនសូត្រច្រើនខាងភាសាជួយបកប្រែលោកគ្រូស្ដាប់តិចមើលតើគេច្រៀងថាម៉េចអូអាហ្នឹងជំនាញខ្ញុំហើយអាហ្នឹងគេចង់និយាយថាជិះម៉ូតូទៅស៊ីនំប៉័ងប៉ាតេស្លៀកខ្លីខ្លីចេញសាច់ខ្ចីដោយសារតែលៀបលេចំមោះស្រួចស្រួចស្អាតស្អាតមែនចំមោះស៊ីនទេចង់ស្អាតពេកយកលុយទៅទិញលេចង់ខែជាពាក់តុងទីនគេអត់បានស៊ីកាទៀវស៊ីនំបចុកស៊ីបបរទេស៊ីមីនៅទៀល្អណាស់សាហ្វូនបកប្រែបានល្អអេប៉ាជីគេច្រៀងដូចជាខ្លីទេមិនក៏ឯងបកប្រែវិញម៉េក៏ហក់គ្រូទេដឹងអីងាប់ហើយលោកគ្រូខ្ញុំណាថ្លើមធំទៅកុហកលោកគ្រូបើមិនជឿទេលោកគ្រូមើលប្អូនធွာខ្ញុំឯងគេច្រៀងបកប្រែឲ្យស្ដាប់ហ្មងគីមីមកទួរួយហើយខំផងក្រងច្រមងអ៊ូតគេណាស្បៃសដោយសារវៃលេស្មានតែគេមិនដឹងរងៃនៅបន្ទប់ជួលស៊ីតែមីកំប៉ុងតែក្នុង Facebook ដូចកូនសែថៃអូយមុនម៉ែហើយកូនកាត់មុនណាពេញកំមុំហ៎ពេញកំមុំហ៎អឺហើយកូនថៃកាមកកូនអានប្តីចាំមើលមិញម៉ាម៉ៃដល់ប្តីកូនបងប្តីអូបាសិកាខាន់ណេះបើចង់បានប្តីមិនបាច់ទៅរោណាឆ្ងាយទេមើលតែកូនសិស្សអាត្មាទៅអូខុងក៏បានប៉ាជេក៏បានដែរតែអាត្មាសុំផ្ដាំផ្ញើបន្តិចបើចង់បានប្តីកុំយកប្តីក្មេងយកប្តីរៀងចណាស់ចណាស់ទៅពីស្វីតនាងអូនយកអាសនបងទៅអាសនបងចេះប្រែកលា72រូបម្យ៉ាងវិញទៀតលំបីឈ្មោះក៏ក្រាក់មេឃក៏ក្រាក់ដីហើយអាយុជាង5000ឆ្នាំហើយងាប់ហើយបើគេយកមិនមែនយកសិស្សច្បងឯងទេគេយកខ្ញុំមែនណែវាយខ្លាំងវាយប្រកែមានន័យអីសំខាន់ណែគេចេះថ្នាក់ថ្នមបីបមធ្វើຫມិច្ចឲ្យនាងអូនសុខចិត្តគឺអាជ្រូកបងនេះហើយតានីសួស្តីអ្នកទាំងអស់គ្នាហើយនឹងអល់ណប់ទាំងឡាយបន្ទាប់ពីទស្សនាវីដេអូមួយនេះសូមជួយ Subscribe ម្នាក់មួយផងហើយកុំភ្លេចដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូមុនគេ